Hello everyone and hello to all the students who are watching this video. Welcome back to my YouTube channel again, Pang. Today our topic is practice your grammar. So today you will learn some exercises about the grammar that you have already learned before, and it is very important for your examination. So now start together. This is the exercise that you need to complete the sentence. There are 4 choices for you: A, B, C, and D. So you need to choose the best answer to complete the sentence. ដែលយើងអនុវត្តទាំងអស់គ្នា There a lot of water in the river. អញ្ចឹងចម្លើយយើងត្រូវយកមួយណា There are, there be, there is ឬក៏ there were. ឥឡូវយើងគិតមើលសិនថាតើនាមនៅពីក្រោយ there ហ្នឹងគឺជានាមប្រភេទណា A lot of water ពាក្យថា water គឺជា uncountable noun អញ្ចឹង uncountable noun យើងប្រើជាមួយ is ឬក៏ are ឬក៏ be ឬក៏ were បាទចម្លើយទាំងអស់គ្នាមើលទាំងអស់គ្នាបាទចម្លើយត្រឹមត្រូវគឺ is ដោយសារ there is យើងត្រូវបូកជាមួយនឹង uncountable noun ទោះជាវាមានច្រើនយ៉ាងណាក៏ដោយនៅពេលដែលនាមនៅពីក្រោយ there គឺជា uncountable noun យើងត្រូវប្រើ there is យកទី2 There are a few students in the class today. There are a few students in the class today. អញ្ចឹងយើងមើលនាមនៅពីក្រោយ there នេះ a few student នឹងមានន័យថាសិស្ស2 3នាក់អញ្ចឹងមានន័យថាវាលើសពី1ហើយជានាមរាប់បានគេហៅថាជា plural noun អញ្ចឹងយើងត្រូវប្រើជាមួយ Yes, there are a few students in the class today. មានសិស្ស2 3នាក់នៅក្នុងថ្នាក់រៀនថ្ងៃនេះអញ្ចឹងយើងត្រូវប្រើជាមួយនឹង there are ដោយសារតែវាជានាមពហុវចនៈរាប់បានហើយគឺជា present simple ដោយសារមានពាក្យ today អញ្ចឹងយើងមិនអាចប្រើ there were បានទេ Continue Number 3 She always at 5 o'clock in the morning អញ្ចឹងយើងគិតថានឹងជាប្រយោគអីគេជាកាលអីគេ present simple past simple ឬក៏ present continuous អញ្ចឹងយើងឃើញមានពាក្យ always ហើយមានពាក្យ in the morning អញ្ចឹងវាគឺជា present simple អញ្ចឹងយើងត្រូវជ្រើសរើសយកកិរិយាសព្ទដែលប្រើជាមួយក្នុង present simple ហើយយើងមើលទាំងអស់គ្នាមានពាក្យ gets up got up getting up get up អញ្ចឹងចម្លើយដ៏ត្រឹមត្រូវគឺយើងប្រើពាក្យ gets up ដោយសារ she គឺជា third person singular his it អញ្ចឹងយើងត្រូវប្រើកិរិយាសព្ទមាន s នៅពេលវាជាកិរិយាសព្ទធម្មតាយើងត្រូវថែម s អញ្ចឹងចម្លើយត្រឹមត្រូវគឺចម្លើយ A ទី4 They usually football in the evening អញ្ចឹងប្រយោគនេះក៏ជា present simple ដែរបច្ចុប្បន្នកាលធម្មតាអញ្ចឹងប្រធានវា they អញ្ចឹងយើងត្រូវប្រើមួយណាបាទចម្លើយត្រឹមត្រូវគឺជាចម្លើយ D ដោយសារនៅពេលដែលប្រធាន they យើងមិនត្រូវការ s នៅពីក្រោយកិរិយាសព្ទទេគឺយើងប្រើកិរិយាសព្ទធម្មតាហើយ play នេះគឺ ed ក៏មិនអាចប្រើបានដែរដោយសារគឺជាទម្រង់អតីតកាល are play គឺជាទម្រង់ passive អញ្ចឹងចម្លើយត្រឹមត្រូវគឺចម្លើយ D ទី5 Where does she every night អញ្ចឹងនេះគឺជាប្រយោគសំណួរក្នុងទម្រង់ present simple អញ្ចឹងយើងចាំថាប្រយោគសំណួរក្នុង present simple គឺអាចជា WH question plus do that plus subject plus verb 1អាចជា plus object អញ្ចឹងក្នុងប្រយោគសំណួរកិរិយាសព្ទគឺមិនបដូរប្រែប្រួលទម្រង់ទោះជាយើងប្រើជាមួយ his it ក៏ដោយអញ្ចឹងចម្លើយត្រឹមត្រូវគឺចម្លើយ B Where does she go every night Where does she go every night តើនាងទៅណារាល់យប់ទី6 My teacher often YouTube when he have free time អញ្ចឹងប្រយោគនេះមានពាក្យ often គឺជា present simple ក្នុងប្រយោគស្របអញ្ចឹង my teacher គឺអាចស្មើនឹងពាក្យ he អញ្ចឹងគឺជា third person singular អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយ C My teacher often watches YouTube when he have free time ហេតុអ្វីបានជាយើងយកចម្លើយ C ដោយសារតែនាមដោយសារតែកិរិយាសព្ទបញ្ចប់ដោយ ch អញ្ចឹងនៅពេលដែលយើងប្រើជាមួយ third person singular he it
ចឹងយើងត្រូវថែម es នៅពីក្រោយកិរិយាសព្ទនោះនៅពេលដែលវានៅក្នុង present simple ក្នុងប្រយោគស្របទាំងអស់គ្នាមើលទៀតទី7 look he's in the lake now ចឹងពាក្យថា look ខលេខមើលគាត់នៅក្នុងបឹងឥឡូវនេះចឹងប្រយោគនេះគឺជា present continuous present continuous គឺជាការមួយដែលសកម្មភាពវាកំពុងតែកើតឡើងភ្លាមៗឥឡូវយើងគួរតែយកមួយណាចឹងចម្លើយត្រឹមត្រូវគឺ is swimming ចឹងនៅក្នុង present continuous រូបមន្តវាអាច subject plus to be ismr ហ្នឹងហើយបូកនឹង verb ing ចឹងហេតុអីបានយើងអត់យកចម្លើយ B ចម្លើយ B នេះ swimming ដែរប៉ុន្តែយើងមើលពាក្យ swim គឺជាកិរិយាសព្ទបញ្ចប់ដោយយន្តៈស្រៈព្យញ្ញៈចឹងនៅពេលដែលយើងបន្ថែម ing យើងត្រូវថែម double consonant មួយទៀតគឺអក្សរ m អក្សរ m ដើម្បីឲ្យត្រូវតាមរូបមន្តនៃវិជ្ជករចឹង swimming នេះគឺអត់មានអក្សរ m ចឹងវាខុសទី8 Dara and Nari the lesson don't disturb him ចឹងប្រយោគនេះក៏ជា present continuous ដែរចឹង Dara and Nari គឺជាមនុស្សពីរនាក់ចឹងប្រធានអាចស្មើនឹងពាក្យ they ចឹង they យើងចម្លើយត្រឹមត្រូវគឺ A Dara and Nari are writing the lesson don't disturb him Dara ហើយនិង Nari កំពុងតែសរសេរមេរៀនដូច្នេះកុំរំខានគាត់ចឹងចម្លើយត្រឹមត្រូវគឺចម្លើយ C are writing ទី9 My mother English last week ចឹងនៅពេលដែលយើងឃើញពាក្យ last week វាបង្ហាញអំពីអតីតកាលចឹងយើងគួរយកមួយណា My mother speak My mother speaks My mother spoke My mother speaking ចឹងយើងចាំរូបមន្តអតីតកាលអត់ past simple គឺមានរូបមន្ត subject plus verb to plus object ចឹងយើងមើលទាំងអស់នឹង A B C D មួយណាជា verb to បាទចម្លើយត្រឹមត្រូវគឺ C My mother spoke English last week ម្ដាយរបស់ខ្ញុំបាននិយាយភាសាអង់គ្លេសកាលពីសប្តាហ៍មុនចឹងសកម្មភាពហ្នឹងកើតឡើងហើយអញ្ចឹងយើងត្រូវប្រើ verb to spoke speak ទៅជា spoke ទី10 Why did he Thai food yesterday ចឹងនេះគឺជាមានពាក្យ yesterday គឺជាប្រយោគអតីតកាលផងដែរគឺ past simple ប៉ុន្តែវាជាប្រយោគសំណួរអញ្ចឹងប្រយោគសំណួរអតីតកាលគឺមានរូបមន្ត WH question plus did plus subject ហើយมันអាចប្រើ verb to ទៅដាក់ verb ក្នុងទី1វិញគឺ base form គឺកិរិយាសព្ទធម្មតាក្នុងទម្រង់ធម្មតា verb ក្នុងទី1បូកនឹង object ឥឡូវយើងយកមួយណា cook cooks cooking ឬក៏ cooked បាទចម្លើយត្រឹមត្រូវគឺ cook Why did he cook Thai food yesterday ហេតុអ្វីបានជាគាត់បានចម្អិនម្ហូបថៃកាលពីម្សិលមិញ Now finish our essay Now this is homework complete the sentences with ismr នេះគឺជា homework ងាយស្រួលដែលអ្នកនរគ្នាអនុវត្តដើម្បីឲ្យអ្នកចងចាំអំពីរបៀបប្រើ ismr What she talking about Her mother a teacher How many members there in your family I and you good students Whose I we so happy to meet you ចឹងយើងត្រូវតែយក ismr មកបំពេញនៅក្នុងប្រយោគនេះឲ្យបានត្រឹមត្រូវ Yes now finish our exercise and please try to do your homework and send your homework to me Thank you for watching this video and please subscribe my YouTube channel in order to get new video Thank you goodbye